លោកណានៀងជាទីមេត្រីលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិថ្លែងថាការអត់ឱនឲ្យគ្នាការកសាងអំពើល្អមិនគំគួនផ្សងសឹកគ្នាគឺជាកត្តាបង្ហាញពីសន្តានចិត្តឬឆន្ទៈចង់បានសន្តិភាពពិតប្រាកដតើតោងបញ្ហានេះអ្នកវិភាគនយោបាយលើកឡើងថាបើសិនជាចង់បានសន្តិភាពពិតប្រាកដនោះលុត្រាតែប្រធានគណៈបកប្រឆាំងរូបនេះរួមគ្នាទាមទារទៅជាកម្លាំងសាមគ្គីដ៏ធំមួយរបស់អ្នកប្រជាធិបតេយ្យដែលកំពុងតរងគ្រោះនាពេលបច្ចុប្បន្នប្រធានាធិបតី Washington លោកទីនសាការីយ៉ារីកាព័ត៌មាននេះអ្នកវិភាគនយោបាយបណ្ឌិតសេនជូរីលើកឡើងថាលោកកឹមសុខាមិនគួររសារភាពស្ងៀមស្ងាត់ជុំវិញនឹងរឿងតឡាការចេញនៃការរឹបអូសទីស្នាក់ការគណៈបកសង្គ្រោះជាតិនោះទេលោកបញ្ជាក់ថាការវិវត្តនយោបាយចុងក្រោយនេះលោកកឹមសុខាគួរតែបង្ហាញចំហការពៀរទស្សនៈការគណៈបកប្រឆាំងក្នុងនាមជាប្រធានគណៈបកនេះក្នុងស្ថានភាពបែបនេះគឺក្នុងនាមជាគឺគាត់ត្រូវតែចេញមុខនៅក្នុងការពៀរទស្សនៈការកណ្ដាលដែលកំពុងតែត្រូវបានតឡាការយកកាត់សេចក្តីឲ្យយកលក់ដោយបង្ខំឬក៏យកទៅលក់ឡៃឡងនោះមិនមែនដំណងពេលដែលទស្សនៈការកណ្ដាលដែលជាមជ្ឈមណ្ឌលឬក៏ជាមូលដ្ឋានសមរភូមិឬក៏ជាមូលដ្ឋានកងទ័ពរបស់ខ្លួនទៅបានយកទៅលក់ហើយយើងដើរទៅធ្វើបុណ្យកឋិនអញ្ចឹងទៅការលើកឡើងរបស់នេះវិភាគនេះនៅស្របពេលលោកកម្មសខាបានសរសេរនៅលើបណ្ដាញសង្គម Facebook របស់លោកកាលពីថ្ងៃទី18វិច្ឆិកាក្រោយពីលោកបានយកបច្ច័យទៅប្រគេនព្រះសង្ឃនៅក្នុងពិធីបុណ្យកឋិនទាននៅវត្តភ្នំ7ខុំបួស្រុកភ្នំព្រឹកខេត្តបាត់ដំបងលោកកម្មសខាបានរៀបរាប់ថាលោកសង្កេតឃើញថាការធ្វើបុណ្យនៅវត្តនេះគឺជាឱកាសបានជួបមុខគ្នាដោយផ្ទាល់សម្ដែងនៅមនោសញ្ចេតនានឹករលឹកស្រឡាញ់រាប់អានគ្នាផងក្រោយពីមិនបានជួបគ្នាមួយរយៈដោយសារប្រការណានោះលោកបន្ថែមថាទង្វើនិងសទ្ធានេះមិនមែនគ្រាន់តែដើម្បីស្វែងរកមគ្គផលកុសលផលបុណ្យផ្ទាល់ខ្លួននោះទេប៉ុន្តែគឺជាការលើកកម្ពស់នូវទស្សនៈព្រះពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋជាពិសេសលោកកម្មសខាបញ្ជាក់ពីគោលបំណងប្រាថ្នារបស់លោកគឺចង់ឃើញសង្គមជាតិនិងប្រជាពលរដ្ឋខ្មែររួមសាមគ្គីគ្នាចេះជួយគ្នាអត់ឱនឲ្យគ្នាកសាងអំពើល្អជាមួយគ្នាមិនគុំគួនសងសឹកគ្នាដែលទាំងអស់នេះសុទ្ធតែជាកត្តាបង្ហាញអំពីសន្តានចិត្តឬឆន្ទៈក្នុងការចង់បានសន្តិភាពពិតសេចក្តីសុខទាំងកាយទាំងចិត្តនិងការរីកចម្រើនសម្រាប់គ្រប់គ្រប់គ្នាការលើកឡើងរបស់លោកកម្មសខានេះនៅស្របពេលអ្នកវិភាគនិងអ្នកច្បាប់ចាត់ទុកតុលាការរបស់ទីស្នាក់ការគណៈបកសង្គ្រោះជាតិនេះគឺជាការសងសឹកគ្នារវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិតើតើនឹងបញ្ហានេះបដិទ្ធសេនស៊ូរីបញ្ជាក់ថាលោកកឹមសុខាជាអ្នកនយោបាយមិនគួរនៅស្ងៀមស្ងាត់ឬមិនឆ្លងឆ្លើយតើតើនឹងការរៀបអស់ស្នាក់ការគណៈបកសង្គ្រោះជាតិនេះឡើយខ្ញុំអត់មានទស្សនៈអីលើអ្វីដែលគាត់សរសេរនៅលើបណ្ដាញសង្គម Facebook របស់គាត់ទេក៏ប៉ុន្តែខ្ញុំគ្រាន់តែចង់សួរថាតើគាត់ជាអ្នកនយោបាយឬក៏គាត់ជាគ្រូទេសនយោបាយបើគាត់ជាអ្នកនយោបាយអាហ្នឹងគាត់ត្រូវធ្វើនយោបាយប៉ុន្តែបើសិនជាគាត់ជាគ្រូទេសនយោបាយអាហ្នឹងគាត់អាចនិយាយបានថាចង់ឃើញមានការរួបរួមចង់ឃើញមានការមិនសងសឹកអីអាហ្នឹងវាដូចជាគ្រូទេសនយោបាយជាងបាទអាស៊ីសេរីមិនអាចតាកតងលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិដើម្បីសំសួរអំពីបញ្ហានេះបានទេកាលពីថ្ងៃទី18វិច្ឆិកាទោះបីជាយ៉ាងនេះក្តីការដែលលោកកឹមសុខាមិនថ្លែងសារនយោបាយឬក៏មិនថ្កល់ទោសតុលាការក្រុងភ្នំពេញជុំវិញនឹងការរឹបអូសទស្សនៈការគណៈបកសង្គ្រោះជាតិនេះទំនងអាចមកពីលោកនៅជាប់បំរាមពីតុលាការក៏ថាបានតុលាការក្រុងភ្នំពេញដែលស្ថិតនៅក្រោមអធិបតេយ្យគណៈបកកណ្ដាលអំណាចបានចេញដីកាដាក់លក់ទស្សនៈការគណៈបកសង្គ្រោះជាតិកាលពីពេលថ្មីៗនេះស្នាក់ការដែលមានទីតាំងនៅសង្កាត់ចាក់អង្រែខណ្ឌមានជ័យរាជធានីភ្នំពេញនោះមានលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិនិងភារកិច្ចរបស់លោកជាម្ចាស់កម្មសិទ្ធិតុលាការរៀបអស់ទីតាំងនោះយកទៅលក់ក្រុមហេតុផលយកលុយទៅសងលោកនាយរដ្ឋមន្ត្រីហ៊ុនសែននិងមន្ត្រីក្រក្រមួយចំនួនទៀតដែលតុលាការបានកាត់ឲ្យលោកសំរងស៊ីចាញ់ក្តីអ្នកទាំងនោះសរុបជាទឹកប្រាក់ជាង $250,000ឆ្លើយតបនឹងរឿងនេះលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិមិនសោកស្ដាយស្នាក់ការគណៈបកសង្គ្រោះជាតិដែលជាកម្មសិទ្ធិរបស់គ្រួសារលោកនោះឡើយលោកអះអាងថាលោកមិនមានចំណងនឹងទ្រព្យសម្បត្តិអ្វីទេប៉ុន្តែអ្វីដែលជាចំណងរបស់លោកពិតប្រាកដនោះគឺប្រជាពលរដ្ឋខ្ញុំធីនសាការីយ៉ាស៊ីសេរីប្រធានីវ៉ាស៊ីនតោនលោកអ្នកស្ដាប់ជាទីមេត្រីពាក់ព័ន្ធនឹងការរឹបអូសទីស្នាក់ការគណៈបក្សប្រជាជាតិសកម្មជនបកប្រឆាំងនិងអ្នកឃ្លាំមើលរិះគន់ថាទង្វើរបស់រដ្ឋាភិបាលនិងតុលាការនេះគ្រាន់តែជាការសងសឹករឿងនយោបាយប៉ុន្តែអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាឆ្លើយតបថាទង្វើនោះគឺជាការអនុវត្តនីតិវិធីតុលាការចាអ្នកស្រីខែសនងរាយការណ៍អំពីរឿងនេះសកម្មជនបកប្រឆាំងនិងអ្នកឃ្លាំមើលស្ថានភាពនយោបាយលើកឡើងស្របគ្នាថាការរឹបអូសទីស្នាក់ការកណ្ដាលរបស់គណៈបកសង្គ្រោះជាតិ
ជារឿងខុសនីតិវិធីច្បាប់និងគ្រាន់តែជាការសងសឹករឿងនយោបាយប៉ុណ្ណោះការរិះគន់នេះធ្វើឡើងក្រោយពេលតុលាការចេញលិខិតបង្គាប់ឲ្យលោកទីស្នាក់ការដែលជាកម្មសិទ្ធិរបស់គណៈបកសង្គ្រោះជាតិដោយបង្ខំស្របពេលដែលលោកសំរងស៊ីកំពុងស្ថិតនៅសហរដ្ឋអាមេរិកដើម្បីតាមដានរឿងដាក់ទណ្ឌកម្មនិងបង្កកទ្រព្យសម្បត្តិរបស់មន្ត្រីធំធំនៃរដ្ឋាភិបាលលោកហ៊ុនសែនប្រធានគណៈកម្មការរដ្ឋបាលគណៈបកសង្គ្រោះជាតិប្រចាំទីក្រុងបាងកកប្រទេសថៃលោកឃ្លៀងបន្លាយយល់ឃើញថាការរឹបអូសនេះជារឿងខុសច្បាប់លោកបញ្ជាក់ថានៅពេលដែលប្រទេសកម្ពុជាមានការផ្លាស់ប្តូរជាវិជ្ជមាននៅថ្ងៃខាងមុខបកសង្គ្រោះជាតិនឹងសាររើតាមផ្លូវច្បាប់ដើម្បីទាមទារទីស្នាក់ការនោះមកធ្វើជាកម្មសិទ្ធិរបស់គណៈបកសង្គ្រោះជាតិឡើងវិញការរឹបអូសនេះបើតាមអ្វីដែលជាការយល់ឃើញរបស់ខ្ញុំគឺជាការរឹបអូសទាំងរំលោភបំពានដោយមិនពិនិត្យទៅមើលតាមនីតិវិធីច្បាប់ដូចគ្នានេះដែរមេឃុំជាប់ឆ្នោតគណៈបកសង្គ្រោះជាតិនៅស្រុកចំការលើខេត្តកំពង់ចាមលោកសយស៊ីថាតយល់ថានេះជាការបង្ហាញដល់មតិជាតិនិងអន្តរជាតិថាតុលាការកំពុងបំពានច្បាប់និងធ្វើទៅតាមបំណងអ្នកនយោបាយប៉ុណ្ណោះរាល់រឿងក្តីទាំងឡាយបើកណ្ណាយើងកាត់ក្តីអត់មានវត្តមានម្ចាស់អសលណាគ្រាប់នេះយើងកាត់ដោយអាកំបាំងអញ្ចឹងពីព្រោះថាបិទផ្លូវរបស់តុលាការបើគិតតុលាការបើកផ្លូវឲ្យគាត់ចូលមកហើយតតាំងក្តីនៅចំពោះមុខដល់ក្រមអាហ្នឹងកាត់ក្តីទៅវាប្រតទៅតាមផ្លូវច្បាប់ប៉ុន្តែនេះធ្វើទាំងបំពានលំនូបមកលើច្បាប់នៃប្រទេសកម្ពុជាតែម្ដងសកម្មជនគណៈបកសង្គ្រោះជាតិទាំងពីររូបអះអាងបន្ថែមផងដែរថាការបាត់បង់ទីស្នាក់ការគណៈបកសង្គ្រោះជាតិនេះពុំមែនជាការបាត់បង់ប្រលឹងឬឫសគល់គណៈបកសង្គ្រោះជាតិឡើយដោយសារទីស្នាក់ការនេះគ្រាន់តែជាកន្លែងធ្វើការជួបជុំគ្នារបស់សមាជិកបកសង្គ្រោះជាតិប៉ុណ្ណោះប៉ុន្តែប្រលឹងបកសង្គ្រោះជាតិស្ថិតនៅក្នុងបេះដូងប្រជាពលរដ្ឋឯណោះទេទោះជាយ៉ាងណាក៏ដោយពួកលោកបដិញ្ញាចាត់ថាបកសង្គ្រោះជាតិមិនអាចនៅស្ងៀមបានឡើយនឹងនៅតែបន្តតវ៉ាទាមទារមកវិញនៅស្នាក់ការនោះទោះតាមរូបភាពណាក៏ដោយដូចជាការតស៊ូមតិនៅលើបណ្ដាញសង្គម Facebook ជាដើមព្រោះជាសិទ្ធិពលរដ្ឋដែលមានចែងនៅក្នុងច្បាប់ជុំវិញរឿងនេះអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុកអេសានបដិសេធថាតុលាការមិនមែនរឹបអូសទីស្នាក់ការគណៈបកសង្គ្រោះជាតិក្នុងរូបភាពនយោបាយឡើយតែជាការអនុវត្តនីតិវិធីរបស់តុលាការតឡាកាគេកាត់តែគេឲ្យឲ្យតតិតសំរងទីសងបំណុលសំណងជំងឺចិត្តអរតបវិនីដល់ដើមមិនដឹងតឡាកាគេរឹបអូសយកកម្មសិទ្ធិរបស់អ្នកចាញ់ក្តីថាមិនមែនយកទីស្នាក់ការទេអាទីស្នាក់ការនឹងរឿងទៅឡើយតាកតងបញ្ហានេះមេធាវីរបស់រដ្ឋាភិបាលអះអាងថាការរឹបអូសនឹងបង្ខំលោកទីស្នាក់ការគណៈបកសង្គ្រោះជាតិដែលជាទ្រព្យសម្បត្តិរបស់គ្រួសារលោកសំរងស៊ីគឺជាការអនុវត្តត្រឹមត្រូវតាមច្បាប់នឹងជាការអនុវត្តទូទៅរបស់តុលាការមិនមែនចំពោះតែលោកសំរងស៊ីនិងអ្នកស្រីជូឡុងស៊ូមូរ៉ានោះទេសេចក្តីថ្លែងការណ៍របស់ក្រុមមេធាវីរបស់រដ្ឋាភិបាលចុះហត្ថលេខាដោយលោកមេធាវីគីតិចនៅថ្ងៃទី17ខែវិច្ឆិកាបញ្ជាក់ថាលោកសំរងស៊ីនិងអ្នកស្រីជូឡុងស៊ូមូរ៉ាបានប្រព្រឹត្តអំពើល្មើសច្បាប់ជាច្រើនករណីតុលាការក្រុងភ្នំពេញដែលស្ថិតក្រោមឥទ្ធិពលគណៈបកកាន់អំណាចបានចេញនេការដាក់លក់ទីស្នាក់ការគណៈបកសង្គ្រោះជាតិកាលពីពេលថ្មីៗនេះស្នាក់ការដែលមានទីតាំងនៅសង្កាត់ចាអង្រែលើខណ្ឌមានជ័យរាជធានីភ្នំពេញនោះមានលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិជាម្ចាស់កម្មសិទ្ធិតុលាការរបអូសទីតាំងនោះយកទៅលក់ក្រោមហេតុផលយកលុយទៅសងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងមន្ត្រីក្រក្រមួយចំនួនទៀតដែលតុលាការបានកាត់ឲ្យលោកសំរងស៊ីចាញ់ក្តីអ្នកទាំងនោះសរុបជាទឹកប្រាក់ជាង2,500,000 ដុល្លារទង្វើបែបនេះរបស់តុលាការត្រូវបានអ្នកជំនាញផ្នែកច្បាប់មួយចំនួនរិះគន់ថាជារឿងរំលោភច្បាប់ទាំងកំរោលហើយអ្នកតាមដានសង្គមខ្លះទៀតប្រៀបធៀបថាជាអំពើប្លន់ជាចំហប្រព្រឹត្តដោយអាជ្ញាធររដ្ឋាភិបាលលោកហ៊ុនសែនរីឯអគ្គលេខាធិការសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាលោកគៀនពន្លកយល់ឃើញថាការរឹបអូសលក់ឡៃឡុងទីស្នាក់ការគណៈបកនេះគឺជាការសងសឹករឿងនយោបាយដោយគណៈបកកាន់អំណាចចង់កាត់ផ្តាច់ឬគល់គណៈបកសង្គ្រោះជាតិតែម្ដងនេះគេហៅថាខឹងគូទៅវាយប្រទេសមានន័យថាខឹងសហរដ្ឋអាមេរិកដែលជាមកលក់ទីស្នាក់ការគណៈបកសង្គ្រោះជាតិនេះគឺជាកំសោយមួយរបស់រដ្ឋាភិបាលក្នុងការតតាំងជាមួយនឹងគណៈបកប្រឆាំងហើយក៏ជាប្រសិទ្ធភាពមួយដែលរដ្ឋាភិបាលខ្លួនឯងនឹងជួលថាគណៈបកប្រឆាំងនៅតែមានសកម្មភាពហើយខ្លាចស្រមោលរបស់គណៈបកប្រឆាំងអ្នកតាមដានស្ថានភាពនយោបាយរូបនេះបន្ថែមថាសមាជិកគណៈបកសង្គ្រោះជាតិទាំងអស់គួរតែរួបរួមគ្នាតវ៉ាកុំឲ្យតុលាការលោកទីស្នាក់ការបករបស់ខ្លួនហើយលោកសំរងស៊ីផ្ទាល់គួរតែបន្តសកម្មភាពការទូតដើម្បីឲ្យសហគមន៍អន្តរជាតិពិសេសប្រទេសប្រជាធិបតេយ្យធំៗដូចជាសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបជាដើមដាក់សម្ពាធបន្ថែមទៀតទៅលើរដ្ឋាភិបាលកម្ពុជាដើម្បីកែប្រែកំហុសរបស់ខ្លួនហើយនឹងលើកតម្កើងលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សឡើងវិញចា៎នាងខ្ញុំខែសុនងវត្តឈូអេស៊ីស៊ីរ៉ៃរាយការណ៍ពីរដ្ឋធានី Washington
លោកអ្នកនាងជាទីមេត្រីថ្នាក់ដឹកនាំនិងសកម្មជនគណៈបក្សសង្គ្រោះជាតិទាមទារឲ្យរដ្ឋាភិបាលនិងតុលាការបើកផ្លូវឲ្យពួកគាត់បានចូលតតាំងក្តីដោយគ្មានការរារាំងដោយលើកមុនទៀតការទាមទារបែបនេះគឺនៅបន្ទាប់ពីតុលាការក្រុងភ្នំពេញបានកោះហៅក្រុមមេដឹកនាំនិងសកម្មជនគណៈបក្សប្រឆាំងចំនួន42នាក់ដែលភាគច្រើនរស់នៅក្រៅប្រទេសឲ្យចូលរួមសវនាការសំណុំរឿងរួមគំនិតក្បត់និងញុះញង់នៅដើមខែធ្នូខាងមុខជាប្រធានតុលាការក្រុងភ្នំពេញឆ្លើយតបថារឿងមន្ត្រីគណៈបក្សប្រជាជាតិចង់វិលចូលកម្ពុជាដើម្បីតតាំងក្តីក្នុងតុលាការនេះគឺមិនពាក់ព័ន្ធនឹងការទទួលខុសត្រូវរបស់តុលាការនោះឡើយលោកទីនសាករិយាមានសេចក្តីរាយការណ៍ដាច់ដោយឡែកមួយទៀតជុំវិញបញ្ហានេះដូចតទៅមេដឹកនាំនិងសកម្មជនគណៈបក្សប្រឆាំងដល់កំពុងតែភៀសខ្លួននៅក្រៅប្រទេសនៅតែមានឆន្ទៈចង់វិលចូលកម្ពុជាវិញដើម្បីតតាំងក្តីក្នុងតុលាការអនុប្រធានគណៈបក្សសង្គ្រោះជាតិអ្នកស្រីមូសង្ហួរទាមទារអរថាភិបាលនឹងតុលាការឈប់បង្កើតឧបសគ្គរារាំងនិងត្រូវផ្ដល់វីសាឬផ្ដល់សុពលភាពលិខិតឆ្លងដែនជូនមន្ត្រីគណៈបកប្រឆាំងទាំងអស់ឡើងវិញដើម្បីឲ្យពួកគាត់បានចូលទៅតតាំងរឿងក្តីនៅក្នុងតុលាការអ្នកស្រីបញ្ជាក់ថាពួកគាត់មានសិទ្ធិទទួលបានការជំនុំជម្រះក្តីដោយយុត្តិធម៌នៅចំពោះមុខតុលាការដោយគ្មានការរារាំងនោះទេនេះបើតាមផ្លូវច្បាប់ពីខ្ញុំឃើញតែការខឹងក្នុងនឹងដាក់សំណើជាថ្មីម្ដងទៀតនៅស្ថានទូតនៃប្រទេសជាណាចក្រកម្ពុជាស្ថិតនៅ Washington DC នេះតាមនរឡប់ទៅប្រទេសកម្ពុជាដែលជាមាតុភូមិរបស់ខ្ញុំនៅក្នុងការប្រជុំមុខឆ្លើយតបនឹងការចាប់ប្រកាន់នៃតុលាការរបស់លោកហ៊ុនសែនចាស់ច្បាស់ណាស់ទី1ចតុរទៅប្រទេសជាកំណត់របស់ខ្លួនវាស្ថិតតែមានចែងនៅក្នុងរដ្ឋធម្មនុញ្ញនៃប្រទេសជាណាចក្រកម្ពុជាហើយនៅទី2គោលការណ៍សកលនៅក្នុងការទទួលបានការកាត់សេចក្តីដោយយុត្តិធម៌លុះត្រាតែជនជាប់ចោលអាចមានឱកាសទៅឆ្លើយនៅការចាប់ប្រកាន់នៃតុលាការអនុប្រធានគណៈបក្សសង្គ្រោះជាតិរូបនេះបន្ថែមទៀតថាបរដ្ឋាភិបាលនៅតែបន្តបដិសេធក្នុងការផ្តល់ទិដ្ឋាការឬវីសាគឺបង្ហាញថារដ្ឋាភិបាលកំសាកគ្មានការទទួលខុសត្រូវនឹងកំពុងរំលោភបំពានច្បាប់ធនធ្ងរនៅស្រីមូសុខហ៊ូសង្កត់ធ្ងន់ថាក្នុងករណីបែបនេះតុលាការគួរតែក្លាហានចាត់វិធានការតាមផ្លូវច្បាប់ទៅលើមន្ត្រីរដ្ឋាភិបាលដែលរារាំងមន្ត្រីបកប្រឆាំងឬត្រូវទម្លាក់ចោលការចាប់ប្រកាន់លើមន្ត្រីបកប្រឆាំងទាំងស្រុងតែម្ដងទាក់ទងនឹងរឿងនេះសកម្មជនគណបកប្រឆាំងមួយរូបដែលកំពុងតែភៀសខ្លួននៅប្រទេសថៃលោករិនរតលើកឡើងថាលោកក៏មានចំហដោយថ្នាក់ដឹកនាំគណបកសង្គ្រោះជាតិដែរក្នុងការវិលចូលទៅកម្ពុជាវិញដើម្បីចូលរួមសវនាការនៅពេលខាងមុខលោកស្នើទៅតុលាការបង្គាប់រដ្ឋាភិបាលឲ្យបញ្ឈប់ការរារាំងដោយលើកមុនទៀតយើងមើលឃើញថាតុលាការកោះតែហ៊ុនសែនបាត់អញ្ចឹងខ្ញុំសូមឲ្យលោកហ៊ុនសែនមានសេចក្តីក្លាហានត្រូវមានសេចក្តីក្លាហានដើម្បីបើកចំហឲ្យថ្នាក់ដឹកនាំគណៈបក្សប្រជាជាតិនឹងចូលទៅតតាំងក្តីជាមួយតុលាការនឹងឲ្យបានស្មើមុខស្មើមាត់ការលើកឡើងនេះគឺនៅក្រៅពេលព្រះអាញាស្រឡាញ់ដំបងរាជធានីភ្នំពេញលោកសេងហៀងបានចេញនាយកាកោះហៅថ្នាក់ដឹកនាំនិងសកម្មជនគណៈបក្សប្រឆាំងចំនួន42នាក់ឲ្យចូលរួមសវនាការនៅថ្ងៃទី7ខែធ្នូខាងមុខក្នុងសំណុំរឿងរួមគណិតក្បត់និងញុះញង់ពាក់ព័ន្ធនឹងដំណើរមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីកាលពីចុងឆ្នាំ2019ក្នុងចំណោមអ្នកដែលត្រូវបានកោះហៅនោះរួមមានទាំងលោកសំរងស៊ីលោកអេងឆៃអៀងអ្នកស្រីមូសុខហួរជាដើមក្នុងសំណុំរឿងនេះមានជនជាប់ចោតសរុបទាំងអស់139នាក់ប៉ុន្តែតុលាការបានបំបែកជា2ក្រុមដូច្នេះនៅមានជនជាប់ចោតមួយក្រុមធំទៀតតុលាការមិនទាន់កោះហៅនៅឡើយកាលពីដើមឆ្នាំ2021អ្នកស្រីមូសុហួរនិងមន្ត្រីជាន់ខ្ពស់មួយចំនួនទៀតនៃគណៈបក្សសង្គ្រោះជាតិក៏ធ្លាប់បានព្យាយាមវិលចូលទៅកម្ពុជាវិញដែរដើម្បីតតាំងរឿងក្តីនៅក្នុងតុលាការប៉ុន្តែត្រូវបានបរាជ័យដោយសារតែរដ្ឋាភិបាលមិនផ្តល់ទិដ្ឋាការឬវីសាជូនឆ្លើយតបនឹងរឿងនេះប្រធានសាលាដំបងរាជធានីភ្នំពេញលោកតាំងសុនឡាយលើកឡើងថាខាងតុលាការដឹងត្រឹមតែចេញដីកាក៏ហៅតែប៉ុណ្ណោះហើយមន្ត្រីបក្សប្រឆាំងចូលរួមតាមរបៀបណានោះគឺជារឿងរបស់ពួកគាត់លោកបញ្ជាក់ថាតុលាការមិនអាចធ្វើអ្វីលើសពីនេះបានទេការងារខាងខ្ញុំធ្វើការតាមនីតិវិធីខាងតុលាការទេលោកអីខែពីខ្ញុំបត់ដល់តែម្ដងថាខែពីគេអត់ដល់ទេអញ្ចឹងហើយអ្វីដែលខ្ញុំបានចាំគឺតាមរលនីតិវិធីតុលាការហើយខាងវិញ្ញាទេគាត់អ្នកតោះគឺនឹងហើយការងារពីគេថាមិនដឹងដែររីឯប្រធានអង្គភិបអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃសិផានសុំមិនឆ្លើយតបរឿងនេះទេអសិរ័យក៏មិនអាចសុំការឆ្លើយតបពីអ្នកនាំពាក្យក្រសួងការបរទេសលោកកុយគួងនិងអ្នកនាំពាក្យក្រសួងយុទ្ធភ័ពលោកជិនម៉ាលីនបានដែរដើម្បីសំសួរអំពីបញ្ហានេះបន្ថែមនៅថ្ងៃទី18វិច្ឆិកាទោះជាយ៉ាងណាមន្ត្រីបកប្រឆាំងនិងអ្នកជំនាញច្បាប់យល់ថាបើសិនជាតុលាការអៃក្រិចស្ថាប័នយុទ្ធភ័ពមួយនេះត្រូវចេញលិខិតបង្គាប់ទៅរដ្ឋាភិបាលឲ្យបើកផ្លូវសម្រាប់មន្ត្រីបកប្រឆាំងចូលស្រុកវិញប្រធានក្រុមអ្នកច្បាប់អមរិនលោកមេធាវីសុកសំអឿនមានប្រសាសន៍ថា
បើសិនជាតុលាការបានចេញនីការកោះហៅមន្ត្រីបកប្រឆាំងចូលរួមសវនាការរួចហើយតុលាការក៏អាចបង្គាប់ទៅរដ្ឋាភិបាលឲ្យជួយសម្របសម្រួលដល់ជនជាប់ចោតឬសាក្សីទាំងអស់ចូលតតាំងរឿងក្តីក្នុងតុលាការដោយគ្មានការរារាំងដែរអ្នកជំនាញខាងច្បាប់រំនេះបន្តថាបើសិនជាមន្ត្រីគណៈបកសង្គ្រោះជាតិមានឆន្ទៈចង់ចូលកម្ពុជាហើយចង់តតាំងរឿងក្តីនិងបំភ្លឺក្នុងសវនាការប៉ុន្តែមានការរារាំងនោះគឺមិនអាចផ្ដល់ភាពត្រឹមត្រូវនឹងយុត្តិធម៌ពេញលេញបានទេអានោះគឺទីដែលកន្លែងពីគ្នារឿងអំណាចក្នុងការបិទមកចូលជារឿងរបស់រដ្ឋាភិបាលយ៉ាងថ្ងៃរឿងការកោះហៅជារឿងរបស់តុលាការតែតាមពិតទៅបើសិនជាតុលាការសុខគេបើតុលាការមិនប្រកបអញ្ចឹងក៏ត្រូវតែប្រកបទៅរដ្ឋាភិបាលបើឲ្យគេចូលដែរអាហ្នឹងមកត្រឹមត្រូវយ៉ាងណាតាមខ្ញុំយល់ហើយតែតុលាការសាសនាយើងតែជាខ្ញុំមិនដឹងថាគាត់អាចហ៊ានគាត់រដ្ឋាភិបាលបើក៏គេចូលដែរឬអត់យើងអត់ដឹងបើសិនជាអ្នកនោះជាជនជាតិចោលតែគាត់ដែរតុលាការតែគាត់ហៅតុលាការក្រុងភ្នំពេញធ្លាប់បានចាប់ផ្ដើមបើកសវនាការសំណុំរឿងនេះជាលក្ខណៈទ្រង់ទ្រាយធំដោយមានថ្នាក់ដឹកនាំនិងសកម្មជនគណបកប្រឆាំងជាង130នាក់តាំងពីចុងឆ្នាំ2020ប៉ុន្តែតុលាការបានផ្អាកសវនាការវិញជាបន្តបន្ទាប់ចាប់តាំងពីខែកុម្ភៈឆ្នាំ2021ដោយសារតែការរីករាលដាលជំងឺ COVID-19ទោះជាយ៉ាងណាគិតត្រឹមដើមខែវិច្ឆិកាឆ្នាំ2021នេះមានសកម្មជនជាង20នាក់ត្រូវបានតុលាការផ្តន្ទាទោសដាក់ពន្ធនាគារពី5ឆ្នាំទៅ7ឆ្នាំពាក់ព័ន្ធនឹងសំណុំរឿងរួមគណិតក្បត់ប៉ុន្តែសាលក្រមផ្តន្ទាទោសទាំងនោះត្រូវបានសហគមន៍ជាតិអន្តរជាតិរិះគន់ថាជារឿងមិនត្រឹមត្រូវនិងធ្វើតាមការចង់បានរបស់គណបកកាន់អំណាចខ្ញុំទីនសាការីយ៉ាអេស៊ីសេរីប្រធានីវ៉ាស៊ីនតោនលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington ថ្ងៃ16ខែវិច្ឆិកាឆ្នាំ2017គឺជាខួប4ឆ្នាំនៃការរំលាយគណៈបកប្រឆាំងអ្នកវិភាគនយោបាយថាបកកាន់អំណាចនៅតែមិនអាចសម្លាប់ស្មារតីគ្រប់គ្រងគណៈបកនេះបានឡើយតើប្រកាសអ្វីខ្លះដែលធ្វើឲ្យអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិនៅតែគ្រប់គ្រងគណៈបកមួយនេះបើទោះបីជាត្រូវបានរំលាយក៏ហើយនោះសូមលោកអ្នកនាងកញ្ញារងចាំស្ដាប់សេចក្តីរកាប់ពុស្ដាជុំវិញរឿងនេះនៅក្នុងការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះសូមអរគុណលោកអ្នកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីស្រីផ្សាយចេញពីរដ្ឋធានី Washington ចាវិទ្យុអាស៊ីស្រីផ្សាយតាមរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រហើយនឹង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាសសម្រាប់ពេលយប់វិញចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះគឺតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រហើយនឹង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្រចាសសូមអរគុណលោកនាងជាទីមេត្រីម្ដាយក្មេងស្រីម្នាក់រងទរណកម្មពីក្រុមលោកទេពហ៊ុយដែលជាអតីតមេវិជ្ជាការកងរាជអាវុធហត្ថក្រុងក្រចេះហាក់បានស្ងប់ចិត្តខ្លះក្រោយដែលតុលាការសម្រេចឃុំខ្លួនមេ PM រូបនេះនិងគូកនដើម្បីឲ្យទទួលខុសត្រូវចំពោះទង្វើអសីលធម៌របស់ពួកគេស្ត្រីរូបនេះបានសម្រេចចេញមុខតតាំងប្តឹងមេ PM រូបនេះទៅតុលាការដោយមិនព្រមបោះបង់ចោលបើទោះបីជាភាគីលោកទេពហ៊ុយជាអ្នកប្រព្រឹត្តអំពើហិង្សាបានបញ្ជូនមនុស្សឲ្យទៅចរចាបញ្ចប់រឿងក្រៅប្រព័ន្ធយ៉ាងណាក៏ដោយតុលាការបានចាត់ប្រកាន់លោកទេពហ៊ុយពាក់ព័ន្ធនឹងការវាយធ្វើទរណកម្មក្មេងស្រីវ័យ12ឆ្នាំចំនួន2នាក់ដោយវាយធ្វើបាបឲ្យរងរបួសធ្ងន់បញ្ច្រកលើមួកឆ្កែបង្ខំឲ្យថ្វាយបង្គំភ្នោខ្មោចឆ្កែនិងដេកហាភ្លៀងអោបភ្នោឆ្កែស្ទើរពេញមួយយប់អ្នកស្រីសុជីវីរាយការណ៍ព័ត៌មាននេះស្ត្រីជាម្ដាយរំពឹងថាតុលាការខេត្តក្រចេះនឹងផ្ដល់យុត្តិធម៌ដល់គ្រួសាររបស់លោកស្រីត្បិតលោកស្រីមិនចង់បានអ្វីទាំងអស់ក្រៅតែពីនាំខ្លួនអ្នកប្រព្រឹត្តល្មើសទៅផ្ដន្ទាទោសតាមច្បាប់លោកស្រីកិនស្រីតបជាម្ដាយរបស់ក្មេងស្រីរងគ្រោះថ្លែងប្រាប់វិទ្យុអាស៊ីសេរីថាលោកស្រីខ្លោចចិត្តអណិតកូនស្រីនៅពេលដែលបានដឹងថានាងរងការវាយដំការធ្វើបាបយ៉ាងអមនុស្សធម៌ពីក្រុមរបស់លោកទេពហ៊ុយលោកស្រីរៀបរាប់ទាំងអួលដើមក៏ថាក្តីឈឺចាប់និងអណិតស្រឡាញ់កូនស្រី
បានជំរុញឲ្យលោកស្រីហ៊ានចេញមុខប្តឹង PM ក្រុងក្រចេះទៅតុលាការដោយសារតែកូនខ្ញុំឆ្លងស្មៅជីវិតទៅពេលខ្ញុំលើអញ្ចឹងខ្ញុំទទួលយកអត់បានឲ្យតែបានយកទៅធ្វើឲ្យកូនខ្ញុំអត់ខ្លាចទេខ្ញុំថាទុំមកទាំងហ៊ានងាប់ក៏ខ្ញុំចូលដែរខ្ញុំឈឺចាប់ណាស់ខ្ញុំថាទៅកុំបាយកូនខ្ញុំមកបាយខ្ញុំទៅមកទៅខ្ញុំទទួលយកទាំងអស់កុំឲ្យទៅដល់បាបកូនខ្ញុំទោះខ្ញុំខកប៉ុណាក៏ខ្ញុំមិនដែរថាបើហឹងថាដល់ឆ្នាំបាយកូនខ្ញុំទៅខកអត់ខែបើចន់ក្បាលទៅនឹងអត់នឹងអីអត់ពេលទេទៅពេលខ្ញុំនៅឃើញរឿងហ្នឹងខ្ញុំច្អែតខ្ញុំថាមកពីខ្ញុំខក្រោយមានបណ្ដឹងពីគ្រូសាស្ត្រក្មេងស្រី2នាក់កំឡុងសមត្ថកិច្ចខេត្តព្រះវិហារបានចាប់ខ្លួនបញ្ជូនមេបញ្ជាការកងរាជអាវុធហត្ថក្រុងក្រចេះលោកទីបហ៊ុយនិងមេបញ្ជាការរងលោកគឹមសវណ្ណរិទ្ធជាគូកនទៅឃុំខ្លួននៅពន្ធនាគារខេត្តនេះកាលពីថ្ងៃទី1ខែវិច្ឆិកាក្នុងសំណុំរឿងវាយធ្វើបាបក្មេងស្រីអនិតិជន2នាក់តុលាការចោទប្រកាន់លោកហេងហ៊ុយពីបទទរណកម្មនិងអំពើខុសខើមានស្ថានទម្ងន់ទោសហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសនិងគំរាមកំហែងឋាននឹងសម្លាប់ទៅតាមមាត្រា211 219និង233នៃក្រមព្រហ្មទណ្ឌវីដេអូខ្លីៗដែលគេចែកចាយតៗគ្នាក្នុងបណ្ដាញសង្គមបង្ហាញឲ្យឃើញក្មេងស្រី2នាក់ចោទប្រកាន់លោកទេពហ៊ុយនិងគូកនថាបានវាយធ្វើបាបទាត់ធាក់បង្ខំបញ្ច្រកលិមួកឆ្កែបង្ខំឲ្យដេកអោបភ្នូខ្មោចឆ្កែហាលភ្លៀងស្ទើរពេញមួយយប់និងគំរាមបាញ់សម្លាប់ចោលក្មេងស្រីទាំងពីរអះអាងថាអំពើហិង្សាទៅលើពួកនាងកើតនៅក្រោយពេលដែលលោកហេងហ៊ុយចោទថាពួកនាងបានធ្វើឲ្យងាប់សត្វឆ្កែរបស់លោកក្មេងស្រីទាំងពីរនាក់មានអាយុ12ឆ្នាំជាបងប្អូនជីដូនមួយនឹងគ្នារស់នៅភូមិកញ្ចោឃុំកញ្ចោស្រុកឆ្លងខេត្តក្រចេះជាអ្នកធ្វើការងារតាមផ្ទះឬជាកូនឈ្នួលនៅក្នុងផ្ទះរបស់លោកទេពហ៊ុយស្ត្រីជាម្ដាយដដែលបន្តថាមកដល់ពេលនេះលោកស្រីនៅតែនឹកឃើញសម្ដីរបស់កូនដែលរៀបរាប់ពីការវាយធ្វើបាបដោយក្រុមរបស់លោកទេពហ៊ុយកូនខ្ញុំថាគេវាយក្បាលនឹងចាញ់មកពីចាញ់មកហើយគេបោចតក់ហើយគេឲ្យដេញហាភៀងតិចឲ្យខ្មោចខ្នោខ្មោចកាយហើយគេទៅឆក់តាពេលហ្នឹងខ្ញុំបានទៅលើភ្លៀងខ្ញុំចាញ់ស្គួតអមខ្ញុំថាអត់ចាញ់ទេខ្ញុំឲ្យទៅនឹកឃើញរឿងកូនខ្ញុំពីអត់កាយខ្ញុំដេញតែខ្មោចយកខ្ញុំនឹកឃើញតែកូនខ្ញុំមានទឹកអាយុ12ឆ្នាំហ្នឹងកូនខ្ញុំថាណាខ្ញុំមកចៃឋានទីជួញនៅកូនខ្ញុំពីចុះស្មោះមកគេវាយដំចាំទៀតដល់ទៅ2-3នាទីឃើញរឿងដល់ខ្ញុំខ្លោចចាស់ណាលោកស្រីគិនស្រីតបរំលឹកថាជីវភាពក្រីក្រពេកស្របពេលដែលមានវិបត្តិជំងឺ COVID-19 នៅពេលដែលកូនស្រីមិនអាចទៅសាលារៀនបានផងកូនស្រីរបស់លោកស្រីបានបង្ខំចិត្តទៅធ្វើការនៅផ្ទះលោកទេពហ៊ុយអូថ្ងៃខ្ញុំយកកូនខ្ញុំទៅហ្នឹងខ្ញុំនិយាយមួយប្រពន្ធគាត់ហើយប្រពន្ធគាត់ហ្នឹងក៏ចោទចំនួនមកសួរខ្ញុំថាបងបើកូនបងអញធ្វើខុសខ្ញុំអាចតែបដៅមាត់ថាបន្តិចបន្តួចគេប្រចាំបន្តិចបន្តួចអីបានអត់ខ្ញុំថាបងមកធ្វើពាក្យសម្ដីបងឯងថាចាស់មាត់ចាស់ខ្ញុំអត់ខឹងទេប៉ុន្តែខ្ញុំសុំតែម្យ៉ាងគាត់កុំប្រើអំពើហិង្សាមកលើកូនខ្ញុំកុំវាយដំក្រុមធាក់កូនខ្ញុំប្រពន្ធលោកទេភុយហ្នឹងក៏គាត់និយាយថាអូអត់ទេបងព្រោះសារខ្ញុំព្រោះសារកាន់ធោកាន់អាអត់អ្នកប្រើអំពើហិង្សាទេហើយខ្ញុំក៏មានភាពកក់ក្ដៅដែរដែលបានគេនិយាយអញ្ចឹងគ្រួសាររបស់លោកស្រីស្រីតបកាន់បានក្រីក្រកម្រិត1និងមិនមានមុខរបរច្បាស់លាស់ទេជាទូទៅលោកស្រីនឹងប្តីតែងតែទៅស៊ីឈ្នួលជាជ័រកៅស៊ូដាំដំឡូងដកដំឡូងកាប់ឆ្កាព្រៃធ្វើជាងសំណង់និងការងារប្រើកម្លាំងផ្សេងផ្សេងទៀតឲ្យតែមានអ្នកជួលបន្ថែមលើជីវភាពក្រីក្រគ្រួសារនេះជំពាក់បំណុលរាប់ពាន់ដុល្លារទៀតទាំងបំណុលស្ថាប័នមីក្រូហិរញ្ញវត្ថុនិងអ្នកចងការប្រាក់ឯកជនក្នុងដំណាក់កាលវិបត្តិជំងឺ COVID-19 គ្រួសារនេះបានប្រាក់ឧបត្ថម្ភប្រមាណ300,000រៀលនៅក្នុងមួយខែប៉ុន្តែប្រាក់ទាំងនោះមិនបានប្រើប្រាស់សម្រាប់ផ្គត់ផ្គង់តម្រូវការប្រចាំថ្ងៃទេគឺបានត្រឹមតែបង្គ្រប់ប្រាក់សម្រាប់សងបំណុលស្ត្រីក្រីក្រមិនចេះអសរនិងមានកូន6នាក់នៅក្នុងបន្ទុករូបនេះអំពាវនាវដល់ស្ត្រីជាម្ដាយនិងស្ត្រីទូទៅឲ្យក្លាហានចេញមុខតតាំងករណីអំពើហិង្សាឬអំពើអយុត្តិធម៌ខ្ញុំយល់ថាខ្ញុំគួរតែហ៊ានប្រឈមមុខគួរតែចេញរយយុត្តិធម៌ឲ្យកូនអត់ត្រូវនៅស្ងំស្ងៀមចង់គេធ្វើបាបកូនមកក៏ធាននឹងគេពោដើម្បីយុត្តិធម៌កូនយើងអ៊ំអ្នកគ្រប់គ្រងអ្នកធ្វើការតាមផ្ទះអ្នកស្រីវុនសំភ័សកោតសរសើរសេចក្តីក្លាហានរបស់លោកស្រីគិនស្រីតបដែលហ៊ានតតាំងដើម្បីយុត្តិធម៌សម្រាប់កូនស្រីទោះបីដឹងថាត្រូវប្រឈមមុខនឹងអ្នកមានប្រាក់មានអំណាចអ្នកស្រីថា
នេះជាជ្រុងតូចមួយនៃអំពើហិង្សាឬការរំលោភបំពានស្ត្រីនិងក្មេងស្រីនៅក្នុងវិស័យការងារតាមផ្ទះគាត់ជាគំរូសម្រាប់ក្មេងស្រីឬក៏កម្មករធ្វើការតាមផ្ទះដទៃទៀតដែលហ៊ានក្រោកឈរហ៊ាននិយាយអំពីបញ្ហាពួកគាត់ទម្រាំតែគាត់ផ្ទុះចេញនូវបញ្ហានេះមិនដឹងថាគាត់មានរឿងអីនៅពីក្រោយនឹងទីទេទម្រាំគាត់ហ៊ានតែចេញចំណែកនាយករងទទួលបន្ទុកសិទ្ធិមនុស្សនៃអង្គការសិទ្ធិមនុស្សលីកាដូលោកអំសំអាតមានប្រសាសន៍ថាស្ថានភាពគ្រួសាររបស់លោកស្រីគិនស្រីតបនេះឆ្លុះបង្ហាញពីពលរដ្ឋជាច្រើនផ្សេងទៀតដែលជួបការលំបាកខ្លាំងក្នុងជីវភាពនិងភាពប្រថុយប្រថានបញ្ជូនកុមារទៅរកការងារធ្វើដែលប្រឈមនឹងគ្រោះថ្នាក់និងត្រូវបោះបង់ការសិក្សាលោកបន្តថារដ្ឋាភិបាលត្រូវធានាការពារក្មេងស្រីពីអំពើហិង្សានិងការបៀតបៀនទាំងឡាយទីពីរបើសិនជាមានការរំលោភបំពានអានឹងត្រូវតែមានការអនុវត្តតាមព្រះច្បាប់ណាបាទឲ្យបានតឹងរ៉ឹងតើតោះនឹងការអនុវត្តច្បាប់នេះអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិលោកឆៃគឹមខឿនធ្លាប់បញ្ជាក់ប្រាប់វិទ្យុអាស៊ីសេរីថាសមត្ថកិច្ចតែងចាត់ទុកករណីអំពើហិង្សាលើស្ត្រីជាសំណុំរឿងអតិភិបនិងមិនលើកលែងទៅដល់អ្នកប្រព្រឹត្តល្មើសឡើយបើទោះជាយ៉ាងណាអ្នកការពារសិទ្ធិមនុស្សនិងការពារសិទ្ធិស្ត្រីនិងក្មេងស្រីធ្វើការងារនៅតាមផ្ទះនៅតែអះអាងថាករណីអយុត្តិធម៌ជាច្រើនតើតោះនឹងអំពើហិង្សាការបំពានរាងកាយនិងផ្លូវភេទប្រព្រឹត្តដោយអ្នកមានអំណាចមានប្រាក់មានឥទ្ធិពលនៅក្នុងសង្គមត្រូវអាជ្ញាធរមើលរំលងនៅពេលដែលជនរងគ្រោះស្ថិតនៅក្នុងភាពភ័យខ្លាចមិនហ៊ានចេញមុខតតាំងឬចេញមុខតតាំងដែរប៉ុន្តែអាជ្ញាធរសមត្ថកិច្ចទម្លាក់ចោលមិនបន្តនីតិវិធីដើម្បីនាំយកអ្នកប្រព្រឹត្តល្មើសទៅទទួលទោសតាមច្បាប់ឡើយងាកមកគ្រួសាររបស់ក្មេងស្រីដែលត្រូវក្រុមលោកទេពហ៊ុយធ្វើបាបនេះវិញលោកស្រីគិនស្រីតបដែលបាក់ស្បាតអះអាងថាលោកស្រីលែងហ៊ានឲ្យកូនទៅធ្វើការងារតាមផ្ទះទៀតហើយលោកស្រីកំពុងតាក់ទងសុំអង្គការសង្គមស៊ីវិលជួយឧបត្ថម្ភឲ្យកូនស្រីបានទៅរៀននៅតាមសាលារបស់អង្គការទាំងនោះដែលមានការឧបត្ថម្ភទាំងសម្ភារៈសិក្សានិងអាហារហូបចុកខាងអង្គការស្នើទៅឲ្យគាត់ទៅរៀនអញ្ចឹងគាត់ថាគាត់ព្រមទៅពេលឥឡូវគាត់ថាគាត់អត់ចង់បែកពីខ្ញុំគាត់ខ្លាចគាត់ចង់នៅរៀនហ្នឹងលោកស្រីថានឹងប្រឹងប្រែងឲ្យកូនបានទៅរៀនដើម្បីឲ្យកូនកូនបានចេះដឹងដោយសង្ឃឹមថាកូននឹងមានអនាគតល្អជាងពេលបច្ចុប្បន្ននេះនាងខ្ញុំសុជីវី Vithu Azizi Saray ពីរដ្ឋធានី Washington លោកនាយកទីមេត្រីតាក់ទងនឹងការចុះឈ្មោះបោះឆ្នោតវិញមន្ត្រីសង្គមសិវិនជំរុញឲ្យប្រជារដ្ឋទៅចុះឈ្មោះនិងពិនិត្យបញ្ជីឈ្មោះបោះឆ្នោតឲ្យបានគ្រប់គ្រប់គ្នាបើទោះបីជាមិនទាន់មានគណៈបកដែលខ្លួនគ្រប់គ្រងធ្វើសកម្មភាពនយោបាយនោះក្តីការលើកឡើងនេះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងបិទបញ្ជីឈប់ទទួលការចុះឈ្មោះបោះឆ្នោតនៅចុងខែវិច្ឆិកាខាងមុខសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកមានរិទ្ធជុំវិញព័ត៌មាននេះអ្នកធ្វើការងារតាក់ទងទៅនឹងការបោះឆ្នោតរំលឹកពលរដ្ឋថាពលរដ្ឋឆ្លាតវៃត្រូវទៅចុះឈ្មោះបោះឆ្នោតឲ្យបានគ្រប់គ្រប់គ្នាពួកគេលើកឡើងទៀតថាទោះដល់ថ្ងៃបោះឆ្នោតក៏ប៉ុន្តែបើគ្មានគណៈបណ្ឌនយោបាយដែលពលរដ្ឋគ្រប់គ្រងចូលរួមប្រគល់ប្រជែងការបោះឆ្នោតនោះក៏ដោយហើយពលរដ្ឋមិនទៅបោះឆ្នោតក៏មិនខុសច្បាប់នោះដែរអ្នកសម្របសម្រួលផ្នែកអង្គការរបស់អង្គការឃ្លាំមើលការបោះឆ្នោត Confrel លោកកនស្វាងសង្កេតឃើញថាក្រោយមានការរំលាយគណៈបកសង្គ្រោះជាតិមានពរដ្ឋដែលគ្រប់គ្រងគណៈបកនេះនៅតែរួញរាចិត្តនៅក្នុងការចូលរួមការបោះឆ្នោតអ្នកធ្វើការងារតេតងទៅនឹងការបោះឆ្នោតរុញនេះយល់ថារដ្ឋាភិបាលត្រូវមានកាតព្វកិច្ចធ្វើឲ្យពរដ្ឋអាចចូលរួមបំពេញឆន្ទៈរបស់ខ្លួននៅក្នុងការបោះឆ្នោតជូនគណៈបកដែលពរដ្ឋគ្រប់គ្រងលោកបន្តទៀតថាចំពោះពរដ្ឋម្ចាស់ឆ្នោតក៏ត្រូវទៅចុះឈ្មោះនិងទៅពិនិត្យបញ្ជីឈ្មោះបោះឆ្នោតរបស់ខ្លួនទោះមិនទាន់មានគណៈបកដែលខ្លួនពេញចិត្តយ៉ាងណាក៏ដោយក្តីមានន័យថានៅក្នុងដំណាក់កាលនេះត្រូវតែអនុវត្តជាមុនសិននៅសិទ្ធិផកខ្លួនធ្វើមិនឲ្យខ្លួនមានសិនបើមិនអញ្ចឹងទេធ្វើឲ្យវាបញ្ហាតាក់ទងទៅនឹងការសម្រេចចិត្តផកខ្លួននៅពេលបោះឆ្នោតហើយហើយសូមជម្រាបថាប្រទេសយើងមិនអាចនឹងអត់មិនអាចឈានចូលទៅក្នុងប្រឡងនៃរបបគុំនេះទេគឺនៅតែជារបបប្រជាធិបតេយ្យក្នុងរដ្ឋណាក៏ដោយអញ្ចឹងកាលណារបបប្រជាធិបតេយ្យត្រូវតែមានការបោះឆ្នោតហ្នឹងហើយអញ្ចឹងបោះឆ្នោតនេះគឺចាំបាច់ណាស់ត្រូវតែម្ចាស់ឆ្នោតត្រូវតាមដានខ្លួនឯងក្នុងការពិនិត្យវិបត្តិនយោបាយបានធ្វើឲ្យគណៈបក្សសង្គ្រោះជាតិបាត់វត្តមានអរយៈពេល4ឆ្នាំក្រោយតឡាការកម្ពុជារំលាយគណៈបក្សនេះហើយក៏ឯនៅរដ្ឋសភា55អាសនៈនិងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់5007នាក់ដែលពលរដ្ឋបានបោះឆ្នោតឲ្យត្រូវគណៈបក្សកាន់អំណាចយកទៅបែងចែក
គណៈបក្សសង្គ្រោះជាតិក៏មិនអាចចូលរួមប្រកួតប្រជែងនៅក្នុងការបោះឆ្នោតឆ្នាំ2018ដែលបានធ្វើឲ្យគណៈបក្សប្រជាជនកម្ពុជាអាចដឹកនាំប្រទេសតាមបែបឯកបក្សពាក់ព័ន្ធទៅនឹងការស្ទាក់ស្ទើរទៅចុះឈ្មោះបោះឆ្នោតនេះអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកហងពធាអំពាវនាវដល់ពលរដ្ឋដែលមានអាយុចាប់ពី18ឆ្នាំឡើងទៅត្រូវទៅចុះឈ្មោះនិងពិនិត្យបញ្ជីឈ្មោះបោះឆ្នោតដើម្បីមានសិទ្ធិនៅក្នុងការបោះឆ្នោតលោកបន្តទៀតថាពលរដ្ឋដែលខកខាននៅក្នុងការចុះឈ្មោះបោះឆ្នោតស្មើនឹងបោះបង់សិទ្ធិនៅក្នុងការចូលរួមការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2022ខាងមុខនេះក្នុងនាមគណៈកម្មការជាតិរៀបចំការបោះឆ្នោតសូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ដែលពុំទាន់មានឈ្មោះនៅក្នុងបញ្ជីបោះឆ្នោតគឺអញ្ជើញទៅចុះឈ្មោះបោះឆ្នោតឲ្យបានគ្រប់គ្រប់គ្នាឈ្មោះទៅរកការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2022ខាងមុខនេះហើយរយៈពេលដែលបានប្រកាសដោយគណៈជបបើសិនជាមិនអញ្ជើញមកទេមានន័យថាខកខានហើយសម្រាប់ឆ្នាំនេះហើយបើខកខានគឺមិនអាចអញ្ជើញទៅបោះឆ្នោតនៅឆ្នាំក្រោយបានទេបាទទូជាយ៉ាងណាលោកហំពធាសង្កេតឃើញថាពលរដ្ឋភាគច្រើនបាននាំគ្នាទៅចុះឈ្មោះនិងពិនិត្យបញ្ជីឈ្មោះបោះឆ្នោតទោះបីជាមានបញ្ហាទឹកចំនួនបញ្ហាភ្លៀងធ្លាក់និងបញ្ហាមួយចំនួនទៀតយ៉ាងណាក៏ដោយក្តីជុំវិញករណីនេះអនុប្រធានគណៈបក្សសង្គ្រោះជាតិប្រចាំខេត្តកំពង់ឆ្នាំងលោកដួងចន្ទ្រាដែលបច្ចុប្បន្នកំពុងភៀសខ្លួននៅប្រទេសថៃរំពឹងថាអាចនឹងមានដំណោះស្រាយនយោបាយណាមួយដែលអាចធ្វើឲ្យគណៈបក្សសង្គ្រោះជាតិអាចផ្ដល់ក្តីសង្ឃឹមដល់ពលរដ្ឋឡើងវិញមន្ត្រីបពាឆារុនេះក៏ជំរុញទៅបុរដ្ឋគួរតែរស់រានទៅចោះឈ្មោះនិងទៅពិនិត្យឈ្មោះបោះឆ្នោតឲ្យបានទាន់ពេលវេលាចំណែកឯការចូលរួមបោះឆ្នោតឬមិនចូលរួមបោះឆ្នោតគឺជាសិទ្ធិសម្រេចរបស់បុរដ្ឋនៅនីតិចុងក្រោយអញ្ចឹងបើសិនជាយើងចោះឈ្មោះរួចរាល់ហើយហើយបើសិនជាដល់ពេលដល់វេលានោះយើងអត់មានគណៈបកដល់ពេញចិត្តហើយយើងមិនទៅបោះជាការធម្មតាប៉ុន្តែបើសិនជាយើងអាចបានចោះឈ្មោះស្រាប់ដល់ថ្ងៃនោះស្អាមានគណៈបកមួយដែលយើងពេញចិត្តឧទាហរណ៍ដល់គណៈបកសុខចិត្តដំណើរការឡើងវិញតាមសំណើរបស់សហគមន៍អឺរ៉ុបនោះយើងសោកស្ដាយដែលយើងមិនបានដែលយើងមិនមានឈ្មោះក្នុងបញ្ជីបោះឆ្នោតបាទគិតត្រឹមថ្ងៃទី17ខែវិច្ឆិកាពលរដ្ឋគ្រប់អាយុបោះឆ្នោតបានទៅចោះឈ្មោះបោះឆ្នោតជាង360,000នាក់លោកហំពធាបញ្ជាក់ថាចំនួននេះធ្វើឲ្យពលរដ្ឋដែលបោះឆ្នោតសរុបកើនឡើងដល់ជាង9លាននាក់ឬស្មើនឹង 87% នៃពលរដ្ឋមានសិទ្ធិបោះឆ្នោតទាំងអស់លោកឲ្យដឹងទៀតថាការចុះឈ្មោះនិងពិនិត្យបញ្ជីឈ្មោះបោះឆ្នោតនឹងត្រូវបិទបញ្ចប់ត្រឹមថ្ងៃទី30ខែវិច្ឆិកាខាងមុខនេះខ្ញុំបាទមេរិត Visual C ស្រីរាយការណ៍ពីរដ្ឋធានី Washingtonលោកណានៀងជាទីមេត្រីប្រជាប្រដ្ឋខ្មែរជិត 18% ឬជិត3លាននាក់នៃប្រជាប្រដ្ឋសរុបប្រមាណជា17លាននាក់នៅទូទាំងប្រទេសកំពុងរស់នៅក្រោមបន្ទាត់ភាពក្រីក្រនេះបើគិតតាមការកំណត់ខ្សែបន្ទាត់ភាពក្រីក្រថ្មីនិងអត្រាភាពក្រីក្រនៅកម្ពុជាឆ្នាំ 2019-2020 របស់ក្រសួងផែនការក្រសួងនេះកំណត់ថាសម្រាប់អ្នកនៅភ្នំពេញគឺតើតាអ្នកនោះរកប្រាក់ចំណូលបានត្រឹមតែជិត11,000រៀលឬស្មើប្រមាណជា2កណ្ដាក់សញ្ញា5ដុល្លារក្នុងមួយថ្ងៃគឺត្រូវចាត់ទុកថាក្រចំណែកនៅតាមតំបន់ទីប្រជុំជនផ្សេងៗឬទីចំណាប់បត់វិញបើគាត់រកប្រាក់បានក្រៅ10,000រៀលឬ2កណ្ដាក់សញ្ញា3ដុល្លារក្នុងមួយថ្ងៃក៏ត្រូវចាត់ទុកថាក្រដែរប៉ុន្តែអ្នកតាមដានសង្គមមិនយល់ស្របចំពោះការរកឃើញនេះទេតើធ្វើយ៉ាងណាឲ្យកម្ពុជាអាចសម្រេចបានគោលដៅអភិវឌ្ឍប្រកបដោយចីរភាពតាមរយៈការរកឃើញនោះសូមលោកអ្នកនាងកញ្ញារងចាំស្ដាប់នឹងទស្សនាកិច្ចពិភាក្សាអំពីរឿងនេះនៅក្នុងនាទីវេទិកាអ្នកស្ដាប់បច្ចុប្បន្នអសីស្រីនៅរាត្រីថ្ងៃសុក្រនេះកុំបីអខានបើសិនជាលោកណានៀងមានសំណួរឬចង់សួរភៀវរបស់យើងដោយផ្ទាល់លោកណានៀងអាចដាក់លេខទូរស័ព្ទរបស់លោកណានៀងនៅក្នុងខ្ទង់ comment ឬក៏ប្រអប់សារ Messenger Facebook និង YouTube របស់អាស៊ីសេរីហើយក្រុមការងាររបស់យើងនឹងហៅទៅលោកណានៀងវិញសូមអរគុណលោកនាងជាទីមេត្រីក្រុមអ្នកសារព័ត៌មានចាត់ទុកការប្រកាសរបស់អភិបាលខេត្តកំពតលោកម៉ៅធនិនដែលបញ្ជាឲ្យប្រធានមន្ទីរព័ត៌មានតម្រូវឲ្យអ្នកកសែតត្រូវសុំការអនុញ្ញាតពីអាជ្ញាធរជាមុនសិនទើបអាចចុះយកព័ត៌មាននៅក្នុងភូមិសាស្ត្រខេត្តនេះបានក្រុមអ្នកសារព័ត៌មានចាត់ទុកថាទង្វើរបស់អភិបាលខេត្តកំពតរូបនេះគឺជាការកាត់តម្រឹមសេរីភាពអ្នកសារព័ត៌មានដែលផ្ទុយពីច្បាប់
ក្រុមអ្នកសារព័ត៌មានដែលកំពុងធ្វើការនៅស្ថាប័នជាតិអន្តរជាតិនិងសារព័ត៌មានសេរីជំរុញឲ្យក្រសួងព័ត៌មាននិងស្ថាប័នពាក់ព័ន្ធគួរបើកវគ្គបណ្ដុះបណ្ដាលនិងណែនាំអភិបាលខេត្តកំពតលោកម៉ៅធននិននិងមន្ត្រីរាជការដទៃទៀតពីតួនាទីរបស់អ្នកសារព័ត៌មានដែលរួមចំណែកអភិវឌ្ឍប្រទេសជាតិពួកគេបារម្ភថាទង្វើរបស់អភិបាលខេត្តកំពតលោកម៉ៅធននិនមិនត្រឹមតែចងសិទ្ធិសេរីភាពអ្នកសារព័ត៌មានប៉ុណ្ណោះទេតែជាការខាតប្រយោជន៍របស់ប្រជាពលរដ្ឋនិងរដ្ឋាភិបាលអ្នកយកព័ត៌មានអវិជ្ជាសម្លេងប្រជាធិបតេយ្យ VOD លោកសុនបានយល់ថាទង្វើរបស់អភិបាលខេត្តរូបនេះនឹងបង្អាក់ដំណើរដល់ការស៊ើបអង្កេតនិងលាតត្រដាងពីភាពអសកម្មរបស់អាជ្ញាធរមូលដ្ឋានលោកថារឿងខ្លះអាជ្ញាធរបានព្យាយាមបិទបាំងដូចជាអំពើពុករលួយការបំផ្លាញធនធានធម្មជាតិនិងចំនួនដីធ្លីជាដើមដែលជាទិសដៅសំខាន់សម្រាប់អ្នកសារព័ត៌មានត្រូវផ្សព្វផ្សាយដើម្បីឲ្យមានដំណោះស្រាយលោកក៏បានស្នើឲ្យអភិបាលខេត្តរូបនេះកាត់ឡើងវិញពីព្រោះការលើកឡើងនេះជាគំរូមិនល្អដល់អាជ្ញាធរខេត្តផ្សេងទៀតខ្ញុំគិតថាសិទ្ធិសេរីភាពសារព័ត៌មានវាជាសិទ្ធិទូលំទូលាយហើយវាជាអំណាចទី4នៅក្នុងរដ្ឋព្រោះឲ្យយើងជាអ្នកសារព័ត៌មានជាអំណាចមួយដែលពលរដ្ឋឬក៏សារព័ត៌មានត្រូវតែនិយាយការពិតទាក់ទងជាមួយនឹងបញ្ហាសង្គមដើម្បីបង្ហាញការពិតនៅក្នុងសង្គមនឹងឲ្យមហាជនក៏ដូចជាពលរដ្ឋទូទៅបានដឹងអំពីថាតើអ្វីដែលកំពុងកើតឡើងនៅកម្ពុជាស្ដីគ្នានេះដែរអ្នកយកព័ត៌មានវិទ្យុសម្លេងសហរដ្ឋអាមេរិក VOA លោកសុនណារិនចាត់ទុកការលើកឡើងរបស់លោកម៉ៅធននិនថាជាការខុសឆ្គងមួយនិងចងអ្នកសារព័ត៌មានក្នុងការបំពេញតួនាទីនិងភារកិច្ចឲ្យបានទូលំទូលាយលោកបារម្ភថាការតម្រូវឲ្យជួនដំណឹងនិងសុំការអនុញ្ញាតពីអាជ្ញាធរអាចជាការរើសអើងនិងតាមដានអ្នកសារព័ត៌មានក្នុងការបំពេញតួនាទីនៅមូលដ្ឋានរឿងខ្លះក៏យើងដូចថាជាការងាររបស់អ្នកកសែតយើងមិនចេះថាទៅលាតត្រដាងប្រាប់គេទេអញ្ចឹងគាត់ថាជានេះជាការយល់ខុសហើយរដ្ឋមន្ត្រីក្រសួងព័ត៌មានបានបកស្រាយខ្លះហើយខ្ញុំគាត់ថាគួរតែមានការបញ្ចូលបន្ថែមទៀតទៅខេត្តផ្សេងៗឲ្យគាត់យល់ថានឹងជាសេរីភាពគាត់ធ្វើអីធ្វើទៅពីលុត្រាថាខេត្តហ្នឹងគាត់មានការប្រព្រឹត្តអំពើមិនល្អអីបានគាត់ខ្លាចអ្នកសារព័ត៌មានអញ្ចឹងណាចំណែកអ្នកសារព័ត៌មានសេរីអ្នកស្រីកាន់វិជ្ជការវិញអ្នកស្រីយល់ថាការលើកឡើងរបស់អភិបាលខេត្តកំពតរូបនេះឆ្លុះបញ្ចាំងថាគាត់នៅពុំទាន់យល់ពីតួនាទីនិងសេរីភាពរបស់អ្នកសារព័ត៌មាននៅឡើយទេអ្នកស្រីបារម្ភថានៅពេលដែលអាជ្ញាធររដ្ឋាភិបាលមិនយល់ពីតួនាទីអ្នកសារព័ត៌មាននោះអ្នកដែលរងគ្រោះតែងតែជាអ្នកសារព័ត៌មានហើយអ្នកដែលខាតប្រយោជន៍គឺប្រជាពលរដ្ឋនិងរដ្ឋាភិបាលប៉ុន្តែបើសិនជាមាននៅការបង្កើតនៅវគ្គបណ្ដុះបណ្ដាលមន្ត្រីអាជ្ញាធរដែលគាត់មានទំនាក់ទំនងនៅក្នុងការអនុវត្តការងារឬក៏ឆ្លើយតបទៅអ្នកសារព័ត៌មានហ្នឹងឲ្យពួកគាត់បានយល់អំពីទន្ទទីរបស់គាត់នៅក្នុងការផ្ដល់ព័ត៌មានហើយយល់អំពីទន្ទទីរបស់អ្នកសារព័ត៌មានខ្ញុំគាត់ថានោះគឺជារឿងដែលប្រសើរមែនទែនឲ្យមានភាពប្រសើរទាំងអស់គ្នានៅក្នុងការផ្ដល់ព័ត៌មានហើយនឹងទទួលបានព័ត៌មានរបស់អ្នកសារព័ត៌មានប្រតិកម្មរបស់ក្រុមអ្នកសារព័ត៌មានទាំងនេះកើតមានក្រោយពីអភិបាលខេត្តកំពតលោកម៉ៅធននិនកាលពីថ្ងៃទី4ខែវិច្ឆិកាបានបញ្ជាឲ្យប្រធានមន្ទីរព័ត៌មានត្រូវគ្រប់គ្រងអ្នកសារព័ត៌មានឲ្យបានច្បាស់លាស់ហើយអ្នកដែលមានសិទ្ធិយកព័ត៌មាននៅក្នុងភូមិសាស្ត្រខេត្តនេះត្រូវឆ្លងកាត់មន្ទីរព័ត៌មានជាមុនសិនអ្នកដែលមានសិទ្ធិមកប្រើប្រាស់ធ្វើការងារយកព័ត៌មាននៅក្នុងខេត្តត្រូវឆ្លងកាត់មន្ទីរព័ត៌មានគ្រប់គ្រងឲ្យបានមុខសញ្ញានេះត្រូវមានការកំណត់ចំណុចស្គាល់តរិយាធរដែនដីរបស់យើងថាថ្ងៃនេះព័ត៌មានមានប្រមាណស្ថាប័នចុះទៅស្រុកនេះហើយបើគ្មានឆ្លងកាត់មន្ទីរព័ត៌មានទេដែលជិតគួរការឲ្យចុះធ្វើការនៅក្នុងដែនសមត្ថកិច្ចទេខ្ញុំសូមបញ្ជាឲ្យគណៈវិជាការគ្រប់គ្រងមុខការតាមវិជ្ជាសិសរីមិនអាចតកតងលោកម៉ៅធុននិនដើម្បីសាកសួរបន្ថែមរឿងនេះបានទេដោយទូរស័ព្ទហៅចូលតែពុំមានអ្នកទទួលនៅថ្ងៃទី18ខែវិច្ឆិកាជុំវិញរឿងនេះនាយកប្រតិបត្តិសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាកម្ពុជាលោកណុបវីមានប្រសាសន៍ថាការលើកឡើងរបស់លោកម៉ៅធុននិនពុំស្របនឹងច្បាប់ស្តីពីរបបសារព័ត៌មាននោះឡើយចាលោកក៏បានស្នើឲ្យអភិបាលខេត្តរូបនេះគួរតែកែតម្រូវឡើងវិញព្រោះទង្វើនេះគឺជាការកាត់តម្រឹមសេរីភាពប្រជាពលរដ្ឋដោយបំពានរដ្ឋធម្មនុញ្ញហើយនឹងច្បាប់អន្តរជាតិអញ្ចឹងការលើកឡើងរបស់អាដាមអភិបាលត្រៃគ្រាន់តែមួយថ្ងៃគឺអាចនឹងប៉ះពាល់ទៅដល់ខ្លួនលោកទៅវិញទេដោយសារតែយើងដឹងហើយនៅគ្រប់ខេត្តគឺมันមានអភិបាលខេត្តណាគឺលើកឡើងរឿងហ្នឹងទេមានជាងកថារឿងហ្នឹងគឺតែមានការកែលម្អហើយសម្រាប់ខ្លួនលោកក៏គឺមានការកែលម្អដែរបាទ
ក្រៅពីក្រុមអ្នកសារព័ត៌មាននិងអង្គការសង្គមស៊ីវិលមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលក៏បានបញ្ចេញប្រតិកម្មចំពោះការលើកឡើងបែបមិនត្រឹមត្រូវរបស់អភិបាលខេត្តកំពតលោកម៉ៅធននោះដែររដ្ឋមន្ត្រីក្រសួងព័ត៌មានលោកខៀវកញ្ញរិទ្ធមានប្រសាសន៍កាលពីថ្ងៃទី16ខែវិច្ឆិកាថាការលើកឡើងរបស់លោកម៉ៅធននគឺជារឿងមិនត្រឹមត្រូវនោះទេលោកថាអ្នកសារព័ត៌មានមានសិទ្ធិពេញលេញក្នុងការចោះយកព័ត៌មានទូទាំងប្រទេសដោយពុំចាំបាច់ជូនដំណឹងឬក៏សុំការអនុញ្ញាតពីអាជ្ញាធរនោះឡើយអភិបាលខេត្តមួយបាននិយាយថាអ្នកទៅសែទៅណាទៅរាយការណ៍ទៅជួបដំណឹងដល់អាជ្ញាធរកន្លែងហ្នឹងដើម្បីគេដឹងគេអីមិនមែនអញ្ចឹងទេវិក្កាល40គឺបាននិយាយអំពីសិទ្ធិដើរហើររបស់ជាពលរដ្ឋអញ្ចឹងគេទៅណាគេមានសិទ្ធិរបស់គេគេមិនអាចជួបដំណឹងយើងទេរដ្ឋធម្មនុញ្ញចែងថាសេរីភាពក្នុងការដើរឆ្ងាយជិតនិងតាំងទីលំនៅស្របច្បាប់របស់ប្រជាពលរដ្ឋត្រូវបានគោរពប្រជាពលរដ្ឋខ្មែរមានសេរីភាពខាងការបញ្ចេញមតិសេរីភាពខាងសារព័ត៌មានសេរីភាពខាងការបំពេញផ្សាយនិងសេរីភាពជួបប្រជុំជាដើមលោកនាយកទីមេត្រីកម្ពុជាបញ្ជូនទៅហានមួខៀវចំនួន73នាក់ក្នុងនោះមានស្ត្រី34នាក់ទៅប្រទេសស៊ូដង់ខាងត្បូងដើម្បីទៅបំពេញបេសកកម្មមនុស្សធម៌រក្សាសន្តិភាពក្រោមឆ័ត្ររបស់អង្គការសហប្រជាជាតិកាលពីថ្ងៃទី16ខែវិច្ឆិកាមជ្ឈមណ្ឌលជាតិគ្រប់គ្រងកងកម្លាំងរក្សាសន្តិភាពឲ្យដឹងថាទៅហានមួខៀវទាំងនោះមានភារកិច្ចចុះត្រួតពិនិត្យស្ដាប់ធ្នាប់ចរាចរណ៍ការពីក្បួនដង្ហែរបស់មន្ត្រីជាន់ខ្ពស់នៃអង្គការសហប្រជាជាតិនៅក្នុងប្រទេសស៊ូដង់និងការយាមល្បាតរក្សាសន្តិភាពសម្រាប់ប្រជាពលរដ្ឋស៊ូដង់ប្រភពបន្តថាការទៅបំពេញបេសកកម្មរបស់កងកម្លាំងកងអនុសេនាធំកងរាជអាវុធហត្ថលេខ739នៅពេលនេះគឺជាការបដូវវេនកម្លាំងកងអនុសេនាធំកងរាជអាវុធហត្ថលេខ186ដែលទើបត្រឡប់មកកម្ពុជាវិញចំនួន73នាក់ក្រោយពីបានបញ្ចប់បេសកកម្មអស់រយៈពេល1ឆ្នាំចាប់ពីឆ្នាំ2006មករហូតដល់បច្ចុប្បន្នប្រទេសកម្ពុជាបានបញ្ជូនកងកម្លាំងមួខៀវចូលរួមបេសកកម្មរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិសរុបចំនួន78,000នាក់ក្នុងនោះគឺមានស្ត្រីជាង500នាក់នៅឆ្នាំ2021កម្ពុជាបានបញ្ជូនកងកម្លាំងមួខៀវសរុបចំនួន230នាក់ក្នុងនោះមានស្ត្រី124នាក់សម្រាប់បេសកកម្មរក្សាសន្តិភាពនៅប្រទេសស៊ូដង់ខាងត្បូងលោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីគិតត្រឹមថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2021នេះមានរយៈពេល4ឆ្នាំហើយក្រោយពីតុលាការកំពូលបានរំលាយគណៈបក្សប្រជាជាតិក្រោមហេតុផលចោទប្រកាន់ថាមេដឹកនាំគណៈបក្សប្រឆាំងដ៏ធំជាងគេមួយនេះត្រូវរើគ្នាជាមួយនឹងសហរដ្ឋអាមេរិកប៉ុនប៉ងផ្ដួលរំលំរដ្ឋាភិបាលប៉ុន្តែមជ្ឈដ្ឋានជាតិនិងអន្តរជាតិទូទៅមិនទទួលយកការចោទប្រកាន់នោះទេអ្នកវិភាគស្ថានភាពសង្គមនិងនយោបាយកម្ពុជាសង្កេតឃើញថាបើទោះជាទួខ្លួនគណៈបក្សប្រជាជាតិត្រូវបានសម្លាប់កាលពី4ឆ្នាំមុនហើយក្តីក៏ប្រលឹងនឹកស្មារតីនៃអ្នកគ្រប់គ្រងភាគច្រើននៃគណៈបក្សនេះនៅតែរស់នៅឡើយលោកជីវតាមានសកម្មភាពពុស្ដាជុំវិញបញ្ហានេះដូចតទៅ4ឆ្នាំក្រោយគណៈបក្សរបស់ខ្លួនត្រូវបានរំលាយតាមអំណាចសាលដីកាតុលាការកំពូលសកម្មជននិងអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិភាគច្រើននៅតែមិនបោះបង់ចោលគណៈបក្សដែលខ្លួនពេញចិត្តមួយនេះបើទោះជាអ្នកខ្លះរងការធ្វើទុកបុកម្នេញរហូតដល់ចាប់ដាក់ពន្ធនាគារក៏ដោយចុះពួកគេភាគច្រើននៅតែបង្ហាញទឹកចិត្តក្លៀវក្លាស្វាហាប់ក្នុងការបន្តជួយគណៈបក្សឲ្យមានជីវិតឡើងវិញក្នុងទ្រង់ទ្រាយណាមួយអ្នកខ្លាំមើលនយោបាយកម្ពុជាយល់ថាគណៈបក្សកាន់អំណាចអាចសម្លាប់គណៈបក្សសង្គ្រោះជាតិបានតែរូបរាងប៉ុណ្ណោះប៉ុន្តែដួងព្រលឹងរបស់អ្នកគាំទ្រនៅតែគាំទ្រគណៈបកនេះដដែលអ្នកវិភាគនយោបាយបណ្ឌិតឡៅមុងហៃបញ្ជាក់ថាកិច្ចប្រឹងប្រែងកម្ចាត់គណៈបកសង្គ្រោះជាតិរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនបានសម្រេចជោគជ័យទាំងស្រុងនោះទេគាត់បានប្រកាសជាសាធារណៈថាខាងគាត់គឺបានកាត់ក្បាលនិងរំលាយដងខ្លួនគណៈបកសង្គ្រោះអស់ហើយក
ាត់ក្បាលវាខ្លួនបានមែនក៏ប៉ុន្តែព្រលឹងស្មារតីសង្គ្រោះគឺដូចជាមិនបាត់បង់ស្នាទេបាទមិនរលាយមិនសាបសូន្យបាទវានៅតែរស់រវើកជាក់ស្ដែងគឺខាងអន្តរជាតិគេនៅតែទទួលស្គាល់ឯកឧត្តមសុខាជាប្រធានគណៈបកណាប្រឆាំងហើយអ្នកការទូតគេតែងតែមកជួបកម្មសុខាជារឿយរឿយហើយម្យ៉ាងទៀតគឺតែសកម្មភាពរបស់ប្រធានចាស់គឺឯកឧត្តមសំរងស៊ីគាត់នៅតែសកម្មក្នុងរយៈពេល4ឆ្នាំចាប់តាំងពីតុលាការកំពូលរំលាយគណៈបកសង្គ្រោះជាតិមកយ៉ាងហោចណាស់មានមន្ត្រីសកម្មជននិងអ្នកគាំទ្រគណៈបកនេះចំនួនជាង100នាក់ត្រូវតុលាការក្រុងភ្នំពេញចាប់ដាក់ពន្ធនាគារនិងចោទប្រកាន់ពីបទរួមគំនិតក្បត់និងញុះញង់ខណៈសកម្មជនជាង30នាក់ផ្សេងទៀតត្រូវបានជន់មិនស្គាល់មុខលោកវាយប្រហារឲ្យរបួសធ្ងន់ស្រាលថ្មីបើរងការធ្វើទុកបុកម្នេញបែបនេះក្តីអ្នកគាំទ្រគណៈបកសង្គ្រោះជាតិភាគច្រើនមិនបានរត់ទៅចូលគណៈបកកាន់អំណាចនោះទេលើសពីនេះអ្នកខ្លះក្រោយពេលចេញពីពន្ធនាគារពួកគេមិនត្រឹមតែមិនបាក់ស្បាតប៉ុណ្ណោះទេប៉ុន្តែថែមទាំងបង្ហាញទឹកចិត្តនិងស្មារតីរឹងមាំបដិញ្ញាបន្តសកម្មភាពតស៊ូមតិដើម្បីសេរីភាពនិងប្រជាធិបតេយ្យទៀតផងជាក់ស្ដែងមេដឹកនាំសហជីពនិងជាអ្នកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិលោករងឈុនដែលបានជាប់ពន្ធនាគារ2ដងដោយសារនិយាយពីបញ្ហាព្រំដែនកម្ពុជាវៀតណាមនោះក្រោយចេញពីពន្ធនាគារភ្លាមៗកាលពីថ្ងៃទី12ខែវិច្ឆិកាក៏អំពាវនាវដល់យុវជនខ្មែរកុំឲ្យខ្លាចពន្ធនាគារឈរនៅពីមុខគុកព្រៃសចោមរោមទៅដោយអ្នកគាំទ្រនិងអ្នកសារព័ត៌មានលោករងឈុនក្រោយពីជាប់ពន្ធនាគារជាង15ខែមកនោះរិះគន់ប្រព័ន្ធតុលាការនិងពន្ធនាគារថាគ្រាន់តែជាឧបករណ៍នយោបាយរបស់អ្នកកាន់អំណាចតែប៉ុណ្ណោះពន្ធនាគារនេះមិនអាចបំបាក់ស្មារតីយុវជនបងប្អូនជនរួមជាតិបានទេពន្ធនាគារគ្រាន់តែជាទីមើលបលាចប្រជាពលរដ្ឋខ្មែរទេដូច្នេះបងប្អូនទាំងអស់គ្នាឈប់ខ្លាចពន្ធនាគារទៅវាជាការជាទីមើលអត់ខ្លាចពេលយើងឈប់ខ្លាចពេលនោះហើយគេឡើងចាប់យើងហើយបងប្អូនយើងត្រូវតែក្លាហានទាំងអស់គ្នាដើម្បីសេរីភាពយើងដើម្បីសិទ្ធិរបស់យើងដើម្បីប្រជាធិបតេយ្យរបស់យើងនៅកម្ពុជាយើងត្រូវតែបន្តដំណើរបេសកកម្មបន្តទៅទៀតបងប្អូនក្រៅពីមានមុខងារជាប្រធានសហជីពហើយនោះលោករងឈុនគឺជាអតីតគ្រូបង្រៀននិងជាសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតតំណាងឲ្យគណៈបក្សសង្គ្រោះជាតិលោកបានតវ៉ាប្រឆាំងនឹងការរំលាយគណៈបក្សសង្គ្រោះជាតិដោយការលាលែងចេញពីសមាជិកភាពគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដែលនៅទីនោះលោកមានងារជាឯកឧត្តមសកម្មជនគណៈបក្សសង្គ្រោះជាតិម្នាក់ទៀតដែលធ្លាប់ជាប់ពន្ធនាគារដែរនោះឲ្យដឹងថាទោះស្ថិតក្នុងកលតិសៈណាក៏ដោយចុះក៏លោកនៅតែគាំទ្រគណៈបក្សសង្គ្រោះជាតិដដែលលោកគៀវវិសាលដែលបានជាប់ពន្ធនាគារចំនួន1ឆ្នាំដោយសារគាំទ្រគម្រោងមាតុភូមិនិវត្តន៍របស់ប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីយល់ថាប្រសិនបើលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកសំរងស៊ីចាប់ដៃសម្រុះសម្រួលគ្នាដើម្បីកសាងជាតិរួមគ្នានោះវាពិតជាប្រសើរណាស់សម្រាប់មាតុភូមិកម្ពុជាក្នុងនាមខ្ញុំជាសកម្មជនជាអតីតសមាជិកគណៈបក្សប្រជាជនគឺការដឹកនាំរបស់លោកវិធានសំស៊ីខ្ញុំមិនអាចបោះបង់គាត់ចោលបានទេលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកវិធានសំស៊ីគឺជាដៃគូអភិវឌ្ឍប្រទេសជាតិនិងស្វែងរកអត្ថប្រយោជន៍ដល់ជាតិទាំងពីរនេះខ្ញុំមិនថាអ្នកណាអន់ជាងណាទេបណ្ឌិតឡៅម៉ុងហៃមានប្រសាសន៍ថាហេតុដែលពួកអ្នកគាំទ្រគណៈបក្សប្រជាជនទាំងនោះនៅតែក្លាហានមិនខ្លាចមិនបាក់ស្បាតនោះពីព្រោះពួកគេយល់ថាគណៈបក្សសង្គ្រោះជាតិមិនបានប្រព្រឹត្តកំហុសហើយពួកគេទៀតសោតមិនបានល្មើសនឹងច្បាប់អ្វីឡើយបណ្ឌិតឡៅមង្ហៃបញ្ជាក់ថាផ្ទុយទៅវិញគណៈបក្សសង្គ្រោះជាតិគឺជាជនរងគ្រោះនៃការបំពានរដ្ឋធម្មនុញ្ញរបស់បកកាន់អំណាចក្រោយពីតុលាការកំពូលរំលាយគណៈបក្សសង្គ្រោះជាតិគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានដកហូតអាសនៈសភាតំណាងរាស្ត្ររបស់គណៈបកនេះទាំងអស់គឺចំនួន55កៅអីទៅចែកឲ្យគណៈបក4ផ្សេងទៀតដែលពលរដ្ឋមិនបានបោះឆ្នោតឲ្យគណៈបកទាំង4នោះរួមមានគណៈបកហ៊ុនស៊ិនពេជ្រទទួលបាន41កៅអីក្នុងចំណោមកៅអីសភា55របស់គណៈបកសង្គ្រោះជាតិគណៈបកហ៊ុនស៊ិនពេជ្រទទួលបានអាសនៈសភាច្រើនជាងគេដែលមិនមែនជារបស់ខ្លួននេះអាចចាត់ទុកថាជារង្វាន់ឬជាកាដូលើកទឹកចិត្តដែលគណៈបករាជានិយមមួយនេះ
បានជួយក្រសួងមហាផ្ទៃធ្វើជាដើមបណ្ដឹងប្តឹងរំលាយគណៈបកសង្គ្រោះជាតិចំណែកគណៈបកតូចតូចពីរទៀតដែលចូលរួមបោះឆ្នោតសកលឆ្នាំ2013ដែរតែមិនឈ្នះឆ្នោតនោះគឺគណៈបកសង្គ្រោះខ្មែរទទួលបាន2អាសនៈនិងគណៈបកខ្មែរអភិវឌ្ឍសេដ្ឋកិច្ចទទួលបាន1អាសនៈហើយអាសនៈសភាដែលនៅសល់ចំនួន11កៅអីរបស់គណៈបកសង្គ្រោះជាតិនោះគឺគណៈបកប្រជាជនកម្ពុជាប្រមូលយកទាំងអស់បន្ទាប់ពីគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនិងគណៈបកខ្មែរឈប់ក្របដិសេធមិនទទួលយកបណ្ឌិតឡៅវងហៃថ្កល់ទោសអ្នកដែលយកអាសនៈសភាចំនួន55កៅអីរបស់គណៈបកសង្គ្រោះជាតិទៅចាយចាយនិងអ្នកដែលទទួលយកនោះថាជាមនុស្សអសិលធម៌និងគ្មានការអៀនខ្មាស់ហើយតាមពិតមើលងាយរំលោភការទុកចិត្តរបស់ពជាប្រដ្ឋទៅទៀតគេបោះចរោតឲ្យតំណាងរាស្ត្ររបស់គេគឺតំណាងរាស្ត្រគំ plex ក្នុងរដ្ឋធម្មនុញ្ញតែស្អីទេជាតំណាងរបស់ពជាប្រដ្ឋនៅក្នុងមណ្ឌលផងជាតំណាងប្រជាជាតិទាំងមូលហើយអ្នកទទួលយកអ្នកចៃនេះទៅទៀតគឺគ្មានវិចារណញ្ញាណខ្លួនឯងទៅធ្វើជាតំណាងរាស្ត្រនឹងឈរលើមូលដ្ឋានអីវាខុសនឹងរដ្ឋធម្មនុញ្ញពជាប្រដ្ឋណាគេបោះចរោតគេជ្រើសរើសទៅនឹងគឺសម្រាប់អាណត្តិ5ឆ្នាំណាចូលលើមូលដ្ឋានច្បាប់ចាស់ដូចេះត្រូវអាច្បាប់ចាស់នឹងឲ្យអស់អាសុពលភាពនឹងសិនទៅបាទតាកតងនឹងការរិះគន់ចំពោះការរំលាយគណៈបកសង្គ្រោះជាតិនេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកឈឹមផលវរុនមានប្រសាសន៍ប្រាប់អាស៊ីសេរីនៅថ្ងៃទី15វិច្ឆិកាថាលោកមិនយកចិត្តទុកដាក់នឹងការរិះគន់ទាំងនោះទេហើយថាបុគ្គលគ្រប់រូបមានសិទ្ធិបង្ហាញការនឹកអាឡោះអាឡៃអ្វីដែលបានបាត់បង់ចំពោះការបញ្ចេញមតិរិះគន់ឬក៏ចោទប្រកាន់យ៉ាងម៉េចអានឹងជាសិទ្ធិរបស់ម្នាក់ម្នាក់ពីព្រោះធម្មតាមនុស្សម្នាក់ម្នាក់មានទស្សនៈយល់ឃើញខុសៗគ្នាបាទក្រៅពីយកកៅអីសភាតំណាងរាស្ត្ររបស់គណៈបក្សសង្គ្រោះជាតិទៅចាយចាយអស់ហើយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដែលមានសមាជិកភាគច្រើនលើសលប់ជាសមាជិកគណៈបក្សកាន់អំណាចនោះក៏បានយកកៅអីឬតំណែងក្រុមប្រឹក្សាឃុំសង្កាត់របស់គណៈបក្សប្រឆាំងមួយនេះចំនួនជាង5000កៅអីទៅចាយចាយឲ្យគណៈបកដតីទៀតដែលក្នុងនោះគណៈបកប្រជាជនកម្ពុជាទទួលបានច្រើនជាងគេបំផុតគឺរហូតដល់4548កៅអីលើសពីនោះតុលាការកំពូលក៏បានហាមថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិចំនួន118រូបមិនឲ្យធ្វើនយោបាយចំនួន5ឆ្នាំបណ្ឌិតឡៅម៉ុងហៃថាអ្វីដែលធ្ងន់ធ្ងរជាងនេះទៅទៀតនោះគឺសាសនៃការរំលាយគណៈបកសង្គ្រោះជាតិនោះបានបិទផ្លូវតវ៉ាដែលលោកថាជាការបំពៀបំពៀនលើសិទ្ធិប្តឹងឧទ្ធរណ៍ដោយមានចែងក្នុងច្បាប់ផ្សេងផ្សេងទៀតគូការសិទ្ធិមនុស្សត្រូវតែមានឧទ្ធរណ៍ហើយច្បាប់ឯទៀតទៀតដូចជាច្បាប់ព្រំប្រទានយើងច្បាប់រដ្ឋាភិបាលនេះមានឧទ្ធរណ៍បាទនឹងច្បាប់សិទ្ធិមនុស្សអន្តរជាតិក៏គេមានចែងដែររដ្ឋសភាបានធ្វើវិសោធនកម្មច្បាប់បោះឆ្នោតដោយដកសិទ្ធិប្តឹងឧទ្ធរណ៍របស់គណៈបកដែលត្រូវរំលាយបណ្ឌិតឡៅម៉ុងហៃហៅច្បាប់របៀបនេះថាជាច្បាប់បំពៀនសិទ្ធិមនុស្សដែលមិនត្រូវគោរពតាមអ្នកធ្វើច្បាប់មែនក៏តែច្បាប់ហ្នឹងសរុបមកជាច្បាប់អយុត្តិធម៌ហើយបើតាមជាសន្និបាតយូរហើយរាប់សតវត្សរ៍ហើយច្បាប់ណាអត់យុត្តិធម៌មិនមែនជាច្បាប់ទេហើយម៉ាទីនលូសឺគីងក៏ថាតែអត់ត្រូវតែគ្រប់អនុវត្តអាច្បាប់អយុត្តិធម៌ហ្នឹងទេចំពោះការពន្យាពេលមិនជំនុំជម្រះក្តីប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខារហូតដល់ជាង4ឆ្នាំនេះបណ្ឌិតឡៅម៉ុងហៃមានប្រសាសន៍ថាជាការរំលោភសិទ្ធិបុគ្គលក្នុងការទទួលបានការជំនុំជម្រះឆាប់រហ័សលោកថាសង្គមនីតិរដ្ឋដែលយកច្បាប់ជាធំគេសុកចិត្តដោះលែងមនុស្ស100នាក់ប៉ុន្តែមិនអោយចាប់ច្រឡំមនុស្សម្នាក់ទេរឿងកម្មសុខានេះគោលសេរីភាពគាត់វិញទៅអានេះគោលការណ៍ច្បាប់ព្រំដែនមួយគឺអាចថាគេឲ្យឃុំដល់3ខែយើងយល់ដល់ហ្នឹងមកយើងមានលទ្ធភាពទាំងអស់មានមធ្យោបាយទាំងអស់ដើម្បីរកផោះតាងដើម្បីឲ្យដែរជំនុំជម្រះដែររកការពិតទៅឲ្យឃើញមកព្រោះបើយើងអសមត្ថភាពដោះលែងគាត់វិញទៅអានឹងចង់ថាទុកមួយសុកចិត្តឲ្យមនុស្សដែល100នាក់ដែលរួចខ្លួនចុះបាទកុំឲ្យតែដាក់ទោសខុសដល់មនុស្សម្នាក់ណាបើយើងតែមានវប្បធម៌បែបចឹងគឺត្រូវតែដោះលែងទោះជាយ៉ាងណាក៏ដោយចុះបណ្ឌិតឡៅម៉ុងហៃមានប្រសាសន៍ថាដើម្បីដោះស្រាយវិបត្តិនយោបាយនៅពេលនេះគណៈបកកាន់អំណាចគួរតែបើកលំហប្រជាធិបតេយ្យនិងបង្កលក្ខណៈឲ្យគ្រប់គណៈបកនយោបាយទាំងអស់ទោះគណៈបកណាមាននិន្នាការនយោបាយជាមួយគណៈបកសង្គ្រោះជាតិក៏ដោយចុះក៏គួរអនុញ្ញាតឲ្យពួកគេចុះឈ្មោះចូលរួមបោះឆ្នោតនៅពេលខាងមុខឲ្យទាន់ពេលវេលាដែរបើយើងចាប់ពាទៅគឺអាចទៅដល់អាគីដល់គេរៀបចំមិនទាន់បាទចាអានឹងក៏ខុសនឹងស្មារតីកិច្ចប្រឹងប្រែងសន្តិភាពទីក្រុងប៉ារីសហើយភាពសមហេតុផលផងមិនបាច់ចាំដល់ស្មារតីនោះទេបាទ
អ្នកវិភាគស្ថានភាពសង្គមនិងនយោបាយកម្ពុជាបណ្ឌិតឡៅបង្ហៃបន្តថាគណៈបកកាន់អំណាចមិនអាចសម្លាប់ស្មារតីនិងប្រលឹងរបស់អ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិបានទេពីព្រោះអំពើរំលាយគណៈបកនេះហើយយកអាសនៈសភានិងកៅអីក្រុមប្រឹក្សាឃុំសង្កាត់របស់ពួកគេដែលពលរដ្ឋបោះឆ្នោតឲ្យស្របច្បាប់នោះគឺជាទង្វើដ៏អយុត្តិធម៌មួយដែលម្ចាស់ឆ្នោតមិនអាចទទួលយកបាននិងមិនអាចបំភ្លេចបានខ្ញុំជីវិតាអាស៊ីសេរីចารย์លោកណានៀងកញ្ញាអ្នកស្ដាប់ជទិមេត្រីកັບផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអសីស្រីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះចា៎យើងខ្ញុំទាំងអស់គ្នាសូមជូនពរលោកណានៀងព្រមទាំងក្រុមគ្រួសារទាំងអស់សូមជួបប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនជានិរន្តរ៍ចា៎នាងខ្ញុំហើយសុធានីព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអសីស្រីសូមអរគុណនិងសូមជម្រាបលា